ngày đi dùng một thôi coi trái nhẹ dùng những trái thì mình tháng nhé trái con phân nhé rồi dùng những sắc việt ăn phân lớn nhất hiện tại ta cơ chung ngay chỗ còn mọi dân tục đi cho mưa sẽ bỏ đồng bây để cho ân sạch thầy lỗ quá lớn như chập đam bột sốt cây chuối năm đến
ដើមពូតសាច់ត្រីហ្នឹងស្រង់វាចេញពីយើងត្រាំវាមួយទឹកគូឆ្មាមិញហើយឥឡូវនេះសាច់ត្រីរបស់យើងនេះបានឆ្អិនហើយឃើញហ្នឹងដល់សហ្មងឥឡូវយើងច្របាច់វាឥឡូវនេះយើងដាក់ស្លឹកក្រូចសើចនឹងរៀងច្របាច់ជាមួយសាច់ត្រីម្ដងទៀតណាឥឡូវនេះយើងចាប់ដើមដាក់ប្រហុកហើយនឹងគល់ស្លឹកក្រូចដែលយើងបានបុកមិញចូលទៅបន្ទាប់មកទៀតយើងដាក់ស្ករក្រហមចូលបន្ទាប់មកទៀតយើងដាក់ទឹកចូលទឹកដោះគោខាប់ឥឡូវនេះយើងចាប់ដើមគោតុកហុកឲ្យពុះចូលបន្ទាប់មកទៀតយើងដាក់សាច់ត្រីចូលបន្ទាប់មកទៀតយើងដាក់សណ្ដែកដីចូលកោបាយើងទឹករលៃឥឡូវនេះកោត្រីរបស់យើងបានរួចរាល់ហើយឥឡូវយើងចាប់ដើមភ្លក់នេះមានស្បៃខ្នោThank you.
Bye bye.